ពូលតារាចម្រៀងខេមរៈ សិរីមន្ត ឆ្លើយតបអ្នកឌឺដងចំពោះឈុតសម្ដែងមួយនៅលើឆាក ឈុតសម្ដែងមួយនៅលើឆាកតន្ត្រីដ៏ធំមួយពីសំណាក់កំពូលតារាចម្រៀងខេមរៈ សិរីមន្ត ស្រាប់តែត្រូវបានគេយកទៅកាត់តសំឡេងបែបឌឺដងផ្លែផ្កា ផ្ទុះជាសំណោចសម្រាប់ Hater មួយចំនួន រហូតធ្វើឲ្យស្វាមីខ្លួនទ្រាំមិនបានចេញមុខពន្យល់អំពីការច្នៃប្រឌិតក្នុងនាមជាអ្នកសិល្បៈ។ កំពូលតារាចម្រៀងខេមរៈ សិរីមន្ត បានពន្យល់យ៉ាងត្រជាក់ទៅកាន់អ្នកឌឺដងរូបនោះថា សិល្បៈគឺជាជំនាញរបស់លោកជាង ២០ ឆ្នាំមកហើយ សិល្បៈគឺជាការច្នៃប្រឌិតដើម្បីកុំឲ្យអ្នកគាំទ្រមានការធុញទ្រាន់។ កំពូលតារាចម្រៀងរូបនេះផ្ដាំទៅអ្នកឌឺដងថា បើគិតថាចេះជាងលោក ហើយលោកធ្វើទៅមិនត្រូវលោកសូមឲ្យអ្នកធ្វើដោយខ្លួនឯងចុះ ហើយធ្វើយ៉ាងណាឲ្យមានប្រជាប្រិយភាពឲ្យខ្លាំង លោកចាំគាំទ្រធ្វើជាអ្នកគាំទ្រវិញ។